Som Svakomakan channel Totalhd, Somlaj Decho, Nijorat Matrei, Nei Prehrechenacha, Cambodia, Ban Samraj Bai Pavesanaka, Tmei, Nei Tngai Ti, Ban Primetan Oknia Dal and Chenmok Tmei, Complete Joy, Choy Pietachil, Subscribe Pong, the Beta Tour Ban, the Pormit Tmei Tmei, Ban. Somlaj Decho, Nijorat Matrei, Nei Prehrechenacha, Cambodia, Ban Samraj, Lerchamna, Rabakrosum, Oprum, Jovichun Nankaila, Ruj Hai. Đói cầm nót dốt thang ngay bác bảo vệ sản ác cao thamay xâm rạp cho nam sắc xa bì bòn mập hay, bì bòn mập hay môi nơi ổng lòng thang ngay ti đọc mối khai mẹ cả ra cho nam bì bòn mập hay môi khang mục nì xâm rạch đầy chố có ban kran ở rộng lực ổng bì ca bác xa la riêng làng vệnh ní xa xa nụ xa tiếng ọ trời bảo can chóp nơi vị thiên ác ca bìa ổng bì chùm ngư Covid đọc bầm buôn nâng ca thơ à nam ái chia bảo chàm hai ca bác xa la riêng làng vệnh ní គឺបន្ទាប់ពីសម្ដេចតេជោបានប្រកាសបញ្ចប់ព្រឹត្តិការណ៍២៨វិច្ឆិកាដោយសារតែកម្ពុជាមិនមានអ្នកឆ្លងថ្មីអំពីព្រឹត្តិការណ៍២៨វិច្ឆិកានោះទេបានប្រិមត្តអ្នកនេះបាននេះគឺជាបាទព័ត៌មានមួយតកតងនឹងវិស័យអប់រំនៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងអញ្ចឹងតាមចំណារបស់ក្រសួងបាទអប់រំយុវជននិងកីឡាគឺបានដាក់ចេញហើយថានៅថ្ងៃទី 11ក៏ដូចជាសាលារៀនឯកជនគឺត្រូវបើកដំណើរការឡើងវិញបាទបើកបវេសនកម្មថ្មីឡើងវិញបាទសម្រាប់ឆ្នាំ2020ក៏ដូចជា2021បាទបាទជាពិសេសគឺនៅតាមបណ្ដាសាលារៀនផ្សេងៗទាំងរដ្ឋទាំងឯកជននឹងគឺត្រូវបាទមានដូចជាអកលឬក៏ជាសាប៊ូលាងដៃនៅតាមបន្ទប់ទឹកឬក៏បាទនៅតាម មុខសាលារៀននឹងគឺមានទឹកអកលទឹកអីដើម្បីបាញ់សម្អាតក៏ដូចជាការពាក់ម៉ាស់ពាក់ជាដើមចឹងណាបាទដើម្បីទប់ស្កាត់ក៏ដូចជាការធ្វើអនាម័យបង្ការការការពារនៅជំងឺកូវីដក៏ដូចជាការពារនៅបញ្ហាមេរោគផ្សេងៗបាទហើយជាពិសេសគឺប្រើនៅសាប៊ូក៏ដូចជាអកលសម្រាប់លាងដៃផងដែរបាទ អរគុណប្រិយមិត្តទាំងអស់គ្នាយើងនឹងបន្តតាមដានព័ត៌មានថ្មីៗបាទជាបន្តទៀតជាមួយនឹងឆានែល Total HD ហើយសម្រាប់លោកអ្នកដែលមិនទាន់បានចុចពាក្យថា Chill Subscribe Like និងស្អាបាទកុំភ្លេចជួយចុចផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទប្រចាំថ្ងៃពីឆានែល Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាបាទសូមអរគុណ